សួស្តីបងប្អូនអរគ្នាថ្ងៃនេះលោកគ្រូមានវិញ្ញាសាសិស្សពូកែមួយទៀតណាដែលលោកគ្រូដកស្រង់ចេញពីវិញ្ញាសាសិស្សពូកែទូទាំងប្រទេសសម្រាប់ឆ្នាំប្រឡង1994ណាអូនចូលរួមធ្វើទាំងអស់គ្នាឥឡូវចាប់ដើមលំហាត់លេខ1លំហាត់នេះគឺជាប្រភេទលំហាត់បែបច្នៃប្រឌិតណាបងអូនចេះច្នៃចេះនេះយើងលំហាត់នេះគេឲ្យគណនាចេះអូនអានណាអានធានលំហាត់មើលតើអូនអាចធ្វើបានទេសាកល្បងកំណត់ខ្លួនឯងមើលតើអាចលោកគ្រូប្រាប់ថាលំហាត់នេះបែបច្នៃប្រឌិតអូនត្រូវច្នៃមើលអាចធ្វើបានគណនាតម្លៃនៃកន្សោម f នេះកន្សោម f គេមានអញ្ចឹង x ដក y បូក1 x បូក y ដក1អាឡានេះសញ្ញាវាឆ្លាស់គ្នាអូនមើលមើលឥឡូវកន្លែងនេះដកអានេះបូកអានេះបូកអានេះដកឃើញទេអញ្ចឹងតោះធៀបនឹងតម្លៃ a ធៀបនឹងតម្លៃ a ខុសពី0ធៀបនឹងតម្លៃ a ខុសពី0ប្រធានអ្វីដែលគេចង់បានគេចង់បានត្រឹមនេះអានេះជាសមត្ថកម្មកន្លែងដោយដឹងថាចាប់ត្រឹមនេះមកដោយដឹងថាហ្នឹងអាហ្នឹងគឺមានន័យថាសមត្ថកម្មហើយអាហ្នឹងគេឲ្យយើងឲ្យដឹងថា a ដក x ស្មើនឹង bx ដក1អូនហ៎ហើយមួយទៀតសមត្ថកម្មមាន2 b បូក1កតា y នេះកតានេះផលគុណកតាស្មើនឹង a បូក b លក្ខខណ្ឌវាគឺ b ខុសពីដក1អូនចូលរួមធ្វើទាំងអស់គ្នាតោះចាប់ដើមធ្វើណាតោះចឹងបងចាប់ផ្ដើមទាំងអស់គ្នាដាក់យើងទៅសេដាក់សេឡើងវិញចឹងមកគណនាតម្លៃ f កន្សោម f គឺអញ្ចឹងណាប្រធានដើមវាហើយធៀបនឹងតម្លៃ a ខុសពី0យើងមើលសមត្ថកម្មតោះស្រង់ដោយដឹងថាដាក់ថាយើងមានមកអូនសេដាក់ថាយើងមានអូនមានកំណត់ធ្វើមកទេចាំមើលណាសមត្ថកម្មហ្នឹងលំហាត់ហ្នឹងគឺជាប្រភេទលំហាត់បែបច្នៃប្រឌិតច្នៃយ៉ាងម៉េចអូននេះសមត្ថកម្មលោកគ្រូសេសមត្ថកម្មសិនចាំលោកគ្រូប្រាប់បដាបដាសមត្ថកម្ម a ដក x ស្មើនឹង bx ដក1មិនអញ្ចឹងណាអូនអញ្ចឹងលោកគ្រូទាញរកតម្លៃ x អានេះដូចដោះស្រាយសម័យកាលហ្នឹងលើកតួណាដែលមានអញ្ញាត x ទៅអង្គខាងតួអត់អញ្ញាតទៅអង្គខាងហើយទាញរកតម្លៃ x ក្រោយមកអាសមត្ថកម្មទី2លោកគ្រូធ្វើចឹងទៀតសមត្ថកម្មទី2លោកគ្រូធ្វើមកទាញរកតម្លៃ y ហើយយកតម្លៃ x និង y យកមកនេះយកមកច្នៃធ្វើឲ្យដូចនឹងកន្សោម f ធ្វើឲ្យចូលទម្រង់កន្សោម f អូនយល់ឡើងហ្នឹងហ៎យល់អ្វីដែលលោកគ្រូចង់និយាយប្រាប់ហ៎ចាំមើលនេះលោកគ្រូទាញអញ្ចឹងអូនអាចទាញកាត់បានទេអាហ្នឹងលោកគ្រូមកទាញនេះប៉ុន្តែលោកគ្រូទាញកាត់ខ្លីឡើងហ្នឹងលោកគ្រូដាក់ថានាំមក x អូនឡើងហ្នឹងលោកគ្រូទាញខ្លីនាំមក x ស្មើនេះយកអាហ្នឹងមកដោះស្រាយដូចយើងដោះស្រាយសម័យកាលលោកគ្រូសេ a ដក x មែនទេស្មើនឹង bx ដក1លោកគ្រូបោះអញ្ញាតលោកគ្រូឃើញ x នេះវាមានសញ្ញាដកអញ្ចឹងលោកគ្រូបោះមកអង្គទី2វាទៅជា bx ដក bx បូក x មែនទេ bx បូក x អាខាងនេះដក1លោកគ្រូបោះទៅនេះវាទៅជា a បូក1អូនតាន់ឡើងហ្នឹងហ៎អូនតាន់ឡើងនេះអត់នេះឃើញទេដក x លោកគ្រូបោះមកអង្គទី2វាទៅជាបូកនេះអានេះ bx នៅអង្គទី2ដែរហើយដក1លោកគ្រូបោះទៅអង្គនេះចឹងបានចឹងហើយលោកគ្រូផ្ដុំចាប់ x ជាកតានេះអូនចេះឡើងហ្នឹងហ៎ផ្ដុំចាប់ x ជាកតាចាប់ x ជាកតាលោកគ្រូចាប់ចេះមកអានេះវាមិនសល់ b បូក1មែនទេត្រូវទេនេះអញ្ចឹងអានេះ a បូក1ត្រូវទេអញ្ចឹងលោកគ្រូទាញយក x មកនាំ x នេះនាំ x អូនគិតឃើញមិនទៅសេឡើងនេះនាំ x ស្មើមិនអូនអានេះមេគុណបោះទៅចែកនាំ x ស្មើនឹងអ្នកណាឆ្លើយត្រូវឆ្លើយថាម៉េច a បូក1ចែកឲ្យអីគេចែកឲ្យ b បូក1 OK ត្រូវហ៎អញ្ចឹងអាហ្នឹងហើយនេះភាគបែងវាអូនភាគបែងវា b បូក1អញ្ចឹងអានេះជាពភាកមែនទេបើវាជាពភាកពភាកហ្នឹងមានន័យតម្លៃ x ហ្នឹងមានន័យពភាកហ្នឹងមានន័យលុះត្រាតែភាគបែងខុសពី0អញ្ចឹងភាគបែង b បូក x ខុសពី0ភាគបែង b បូក x ខុសពី0អូន b sorry b បូក1 b បូក1ខុសពី0ទាញរក b ទាញរក b មិនអីគេមិនខុសពីដក1មែនទេនេះអាហ្នឹងលក្ខខណ្ឌហ្នឹង b ខុសពីដក1អញ្ចឹងយើងបើកវងចកលក្ខខណ្ឌកន្លែងហ្នឹង b ខុសពីដក1 OK អធ្វើអញ្ចឹងទៀតធ្វើអញ្ចឹងទៀតធ្វើណាសមត្ថកម្មទី2មកធ្វើទាញរក y ហើយលោកគ្រូឃើញ y នៅពេលនោះលោកគ្រូប្រកាសជាឃើញ y ស្មើអីមួយចឹងដែរពេលស្មើអីមួយអូនធ្វើនេះលៃឆ្នៃឲ្យដូចអាហ្នឹងទៅជា x ដក y x បូក y ចឹងណាអូនតោះចាប់ដើមហើយសមត្ថកម្មទី2សមត្ថកម្មទី2 b បូក1កតា y ស្មើនឹង a បូក b អូនហើយទាញរក y ហ៎នាំមក y ស្មើឲ្យគេអូនឆ្លើយ a បូក b លើ b បូក1មិនអញ្ចឹងអញ្ចឹងហ្នឹងលក្ខខណ្ឌនេះ b នេះអានេះភាគបែងនេះ b ខុសពីដក1ដែរណោះចាប់ដើមធ្វើចូលទម្រង់ y កន្សោម f ស្មើ x ដក y លោកគ្រូធ្វើអាទម្លើមួយសិន។ នោះយើងបាននេះx បូក y នេះឥឡូវវា x ដក y យើងដាក់ x ដក y x ដក y ស្មើឲ្យគេនេះយើងចង់បាន x ដក y អញ្ចឹងនេះនេះនេះអូនមើលមើលមើលនេះ x មានតម្លៃ a បូក1អូនមើលអាហ្នឹងឲ្យយល់ x មានតម្លៃ a បូក1លើ b បូក1 y a បូក b លើ b បូក1អញ្ចឹងអូនមិនដាក់អញ្ចឹងដល់ពេល x ដក y លោកគ្រូដាក់ x ដក y ហើយបើអូនឆ្ងល់ថាចុះលោកគ្រូមិនយើងដាក់ x ដក y ទៅអីអាហ្នឹងលោកគ្រូកំពុងតែឆ្នៃលំហាត់នឹងបែបឆ្នៃប្រឌិតយើងឆ្នៃធ្វើម៉េចឲ្យចូលទម្រង់នេះព្រោះលំហាត់នេះគេឲ្យកណនីកន្សោម f ណោះអញ្ចឹងដាក់មកអញ្ចឹងយល់ណាអូនយល់ណា a បូក1ភាគអីគេភាគ b បូក1នេះសញ្ញាដកអូនដាក់ដកដកអីគេដក a បូក b ភាគ b បូក1មិនចឹងណាអអូនភាគបែងដូចគ្នាមិនបាច់តម្រូវទេណាភាគបែងដូចគ្នាទៅសេរួមសេភាគបែងរួមមកសេភាគបែងរួមb បូក1អានេះទៅជាអីទៅជា a បូក1អូនសញ្ញាដកពេលរុញឡើងលើនេះនេះមួយចំនួនសិស្សភាគច្រើនសិស្សភាគច្រើនខុសកន្លែងហ្នឹងខុសមិនពេលរុញសញ្ញាដកមកអញ្ចេះដាក់អញ្ចេះដាក់អញ្ចេះដែលខុសដាក់ចេះ a បូក b ខុសខុសបាត់ណាពេលដែលរុញសញ្ញាដកឡើងលើអានេះនេះនេះប្រែប្រួលតាមពិតទៅធៀបពិតបើគេរុញសញ្ញាដកឡើងលើអានេះត្រូវដាក់វងកញ្ចក់សិនដាក់វងកញ្ចក់សិនចាំពេលដែលលុបវងកញ្ចក់ចាំមកពេលលុបវងកញ្ចក់ក្នុងដូរសញ្ញាអញ្ចឹងកន្លែងហ្នឹងដូរមកដកកន្លែងនេះអញ្ចឹងលំហាត់កន្លែងហ្នឹងអូនភាកច្រើនសិស្សអត់ចាប់អារម្មណ៍ខុសខុសសញ្ញាអញ្ចឹងកន្លែងហ្នឹងឃើញមិនអញ្ចឹងអញ្ចឹងអឺស្មើតទៅមុខទៀតនេះ a ដល់ a អស់ហើយនៅសល់1ដក b 1 1ដក b ណាសល់1ដក b នេះសល់1ដក b ភាគ b បូក1មិនដែរអូនយល់ឡើងហ្នឹងហ៎យល់ឡើងហ្នឹងហ៎អាហ្នឹង y y x ដក y វាស្មើប៉ុណ្ណឹងចុះវាមានថែមកតុយលេខ1ទៀតណានេះនេះនេះអូនមើលតាមឲ្យតនេះ x ដក y មានតម្លៃប៉ុណ្ណឹងអូនចុះដល់ពេល x ដក y បូក1ចឹងលោកគ្រូសរសេរនោះ x ដក y លោកថែមអង្គទី1ថែម1សួរថាហេតុអីបានត្រូវថែម1ថែមមកដោយអភិយកធ្វើមិនឲ្យចូលតម្រង់ភិយកលំហាត់បែបច្នៃប្រឌិតណាស្មើនឹង1ដក b លើ b បូក1បូក1ដែរឃើញទេបូក1ដែរអង្គទី1គេថែម1អង្គទី2ថែម1ដែរអញ្ចឹងអូនតម្រូវភាគបែរនេះតម្រូវភាគបែរនេះស៊ីសងមកអញ្ចឹងយើងបានលោកគោះនេះយើងបានចេះx ដក y បូក1អូនតម្រូវភាគបែរហ្នឹងឃើញប៉ុន្មានឃើញប៉ុន្មានតម្រូវភាគបែរមកស៊ីសងមកតម្រូវភាគបែរហើយស៊ីសងយកយកមកដាក់យកហ្មងកុំឲ្យវែងលំហាត់ហ្នឹងកុំឲ្យវែងសុកចិត្តធ្វើអានេះមកក្រដាសព្រៀង1ដក b លើ b បូក1បូក1បូក1ឥឡូវនេះបូក1តែតម្រូវភាគបែងវាត្រូវគុណគុណអាភាគបែងវាទៅជា b បូក1លើ b បូក1ណាភាគបែងដូចគ្នាសេរួមបូកអានេះចូលគ្នាវាទៅជាអានេះអស់ b នេះនៅសល់1អញ្ចឹងចម្លើយវាកន្លែងហ្នឹងអូនទូទាត់កន្លែងហ្នឹងយ៉ាត់ទូទាត់អត់តាន់ណាយ៉ាត់លោកស្រែកថាលោកគ្រូទូទាត់លឿនពេកអូនទូទាត់ខ្លួនឯងណាគិតយកមកធ្វើខ្លួនឯងលំហាត់ចាំបាច់ណាស់ត្រូវធ្វើខ្លួនឯងធ្វើខ្លួនឯងបញ្ជាក់ឲ្យការពិតឲ្យដឹងថាការពិតអញ្ចឹងអានេះស្មើអីគេនេះអានេះ1 1បូក1បាន2នេះអានេះ1ហើយអានេះបូក1អា b នេះអស់អញ្ចឹងបាន2អាហ្នឹងសេ2ភាគb បូក1អូនអាហ្នឹងឃើញអត់ទេគេអញ្ចឹងឃើញភាគយកភាគយកសង្ឃឹមថាលោកគ្រូនឹងជំនួសមកភាគយកហើយធ្វើលំនាំបែបហ្នឹងដែរភាគបែងម្ដងនេះនេះនេះលោកគ្រូចុចពងមួយនេះដាក់ចឹងមួយទៀតហ៎ x ដាក់បូកណាឆ្នៃឆ្នៃ x បូក y ម្ដងដល់ x បូក y អូនធ្វើលំនាំហ្នឹងអូនយល់នេះមិញមិញយល់ហ៎យល់អាហ្នឹងអត់បើយល់អាហ្នឹងអានេះអូនយល់អូនធ្វើបានដោយខ្លួនឯងហើយលែងមើលលោកគ្រូហើយអញ្ចឹងវាទៅជាអីជំនួសតម្លៃ x x វា a បូក1លើ b បូក1អានេះសញ្ញាបូកយើងដាក់បូកដែរបូក y x បូក y តម្លៃ y a បូក b លើ b បូក1 OK អូន OK ហ្នឹងណាអញ្ចឹងបូកពភាគអាហ្នឹងបូកពភាគអាហ្នឹងមិនដែរភាគបាយដូចគ្នាភាគបាយដូចគ្នាលោកគ្រូសេភាគបាយរួមណាសេបាយភាគបាយរួមវា b បូក1ចាអានេះវាទៅជា a បូក1បូកឲ្យ a បូកឲ្យ b មែនទេអញ្ចឹងវាទៅយ៉ាងម៉េចឡើងឡើងហ្នឹងវាទៅយ៉ាងម៉េចវាបានភាគយកវាបាន 2a មែនទេ a បូក a បាន 2a បូក b បូក1លើអីគេលើ b បូក1ណាអាហ្នឹងអីគេអាហ្នឹងបានតែចំពោះ x បូក y ទេប៉ុន្តែគោលដៅរបស់យើងយើងចង់បានមានថែមលេខដក1ទៀតមានដក1កតុយទៀតអញ្ចឹងដាក់អង្គទី1និងដក1ទៅនោះអូននោះ x បូក1ដក x បូក y ដក1ស្មើអានេះដក1ដែរ 2a បូក b បូក1លើ b បូក1ដក1ដែរអញ្ចឹងកុំឲ្យខាតពេលលោកគ្រូធ្វើយកអាហ្នឹងមកធ្វើតម្រូវភាគបែងដូចមិញអញ្ចឹងដែរធ្វើឲ្យចាំទៅសេចម្លើយចូលវាទៅជាចេះ 2b 2a 2a បូក b បូក1វាមិនភាគបែងវាមិន b បូក1មែនទេអូនភាគបែងវា b បូក1ហើយដកមិនអញ្ចឹងដក1 1ភាគបែងវា1ដែរអញ្ចឹងតម្រូវភាគបែងវាគុណនេះវាទៅជាគុណភាគបែងវា b បូក1អាភាគយកវាក៏គុណបាន b បូក1ដែរដល់ពេលហើយយើងភាគបែងដូចគ្នាមិនសេរបាភាគរួមមែនទេសេរបាភាគរួមភាគយកវាទៅចេះអានេះភាគបែង b បូក1ហើយអានេះវាទៅជា 2a អូន 2a បូក b បូក1នេះនេះមានសញ្ញាដកដែលលោកគ្រូបាននិយាយតែសញ្ញាដកអញ្ចឹងរុញឡើងលើអានេះប្រែប្រួល b ដក1អញ្ចឹងបានយ៉ាងម៉េចបានយ៉ាងម៉េចមកសេឡើងនេះបានយ៉ាងម៉េចមកសេឡើងនេះចម្លើយចុងក្រោយវានេះភាគបែងវាដឹងថា b បូក1នៅសល់ភាគបែង b បូក1ប៉ុន្តែភាគយក b អស់ហើយបងអូន b ដក b អស់ហ៎លេខ1បូក1ដក1ក៏អស់ដែរឃើញទេអញ្ចឹងនៅសល់តែ 2a សល់ 2a ភាគ b បូក1នេះតម្លៃអីគេតម្លៃអឺ x បូក y x បូក y ដក1បានប៉ុណ្ណាគិតថាត្រូវធ្វើម៉េចទៀតបាននេះកន្សំ f យល់ថាត្រូវធ្វើម៉េចស្គាល់ហើយនេះហ្នឹងអានេះ x ដក y បូក1ឃើញប៉ុណ្ណេះ x បូក y ដក1ឃើញប៉ុណ្ណេះអញ្ចឹងយកទៅជំនួសអាហ្នឹងមកនេះអញ្ចឹងយើងបានកន្សោម f ដាក់ថាយើងបាន f ស្មើម៉េច f ស្មើនេះណាមែនទេអាទាំងអស់នេះដល់ចេះឥឡូវសរសេរអាប្រធានហ្នឹងសិនកុំកាត់សេប្រធាននេះសោម f ដែលស្មើ x ដក y បូក1ហ្នឹងហើយលើចែកអាហ្នឹងលើហ្នឹងចែក x បូក y ដក1អាហ្នឹងមានន័យថាចែកអញ្ចឹងលោកគ្រូជំនួសលោកគ្រូជំនួសលោកគ្រូសេទៅចែកវិញអាភាគយកនេះអាភាគយកហ្នឹងជំនួសដោយណាភាគយកហ្នឹងអូនភាគយកអូនជំនួសដោយណាភាគយកនេះភាគយកនេះជំនួសដោយនេះមែនទេជំនួសដោយអាហ្នឹងអញ្ចឹងអាហ្នឹងជំនួសតែអាហ្នឹងគឺជាតំណាងចែកអានេះតំណាងចែកលោកគ្រូសេ2លើ b បូក1ហើយចែកមែនទេចែកនេះអាហារបាភាគហ្នឹងមានន័យថាចែកអូនហើយនេះភាគបែងភាគបែងនេះណាភាគបែងនេះភាគបែងនៅកន្លែងណានេះហ៎នេះហ្នឹងអញ្ចឹងចែកអីគេចែកនឹង 2a ភាគ b បូក1ហើយចែកពភាគអូនចែកពភាគគេមិនយកពភាគតំណាងចែកគុណឲ្យពភាគតួចែកវាទៅជាបែបនេះ2ភាគ b បូក1គុណចម្រាស់ក្លាយទៅជាប្រមាណវិធីគុណវិញហើយអញ្ចឹងគុណនៃគេគុណនៃគេចម្រាស់ភាគបែងឡើងលើមក b បូក1លើ 2a ហើយស្រួលអូនស្រួលលេខ2ស្រួលមួយលេខ2ទៅអហើយគេ b បូក1ស្រួលមួយ b បូក1នេះទៅអញ្ចឹងលទ្ធផលសល់អីគេលទ្ធផលសល់អីគេលទ្ធផលសល់អីគេសល់1ភាគ a អញ្ចឹង1ភាគ a 1ភាគ a ប្រភាគអញ្ចឹងកន្សោម f កន្សោម f វាស្មើអញ្ចឹងកន្សោម f លទ្ធផលចុងក្រោយដែលគេយើងឲ្យកណនីតម្លៃនៃកន្សោម f ហ្នឹងកណនីមកឃើញ1ភាគ a ណាដែល a នឹងភាគបែង a នឹងជាពភាគអញ្ចឹងពភាគនឹងចង់ឲ្យពភាគ f នឹងមានន័យដាក់លក្ខខណ្ឌវាធៀបនៅនឹង a ខុសពី0នេះ a ខុសពី0អញ្ចឹងបងអូនបន្តពីក្រោមនឹងតិចមកឆ្លើយដូចនេះមកចប់ហើយអូនគ្រាន់តែឆ្លើយដូចនេះថាម៉េចដូច្នេះ f ដូច្នេះ f ស្មើនឹង1ភាគ a ហើយធៀបនឹង a សរសេរអញ្ចឹងធៀបនឹង a ខុសពី0 OK អញ្ចឹងប៉ុណ្ណឹងចប់ហើយណាមិនដែរអូនលំហាត់ហ្នឹងស្រួលទេព្រោះថាស្រួលដែរប៉ុន្តែលុះត្រាតែយើងមានគំនិតឆ្នៃអាហ្នឹងមានគំនិតឆ្នៃធ្វើដូចលោកគ្រូអញ្ចឹងណាអូនអូនមើលមើលនេះយកអាសមត្ថកម្មទី1ហ្នឹងអូនឆ្នៃទាញរក x យកអាសមត្ថកម្មទី2ហ្នឹងមកទាញដល់ y ហើយអូនឆ្នៃធ្វើម៉េចនេះធ្វើឲ្យដូចអ្វីដែលគេចង់បានណាអញ្ចឹងទៅចេះឲ្យអូនអាចធ្វើបានជួបលើក្រោយបងអូនប្រកាសជាស៊ីផុយលំហាត់ហ្នឹង OK អញ្ចឹងប៉ុណ្ណឹងចឹងណាជួបគ្នានៅវីដេអូក្រោយ។